បាទសួស្តីអ្នកនរអគ្នាបាទជួបគ្នាទៀតហើយជាមួយសុជាតិ Learning បាទថ្ងៃនេះសុជាតិ Learning នឹងបង្រៀនអ្នកនរអគ្នាតអំពី Excel VBA របស់យើងបាទយើងបានរៀនរួចហើយនៅវីដេអូមុនបាទតាក់ទងទៅនឹង Tab Developer បាទហើយនឹង Interface ហើយនឹងInterface របស់ Visual Basic ហើយនឹងការកំណត់ Macro Security បាទវីដេអូមុនខ្ញុំបានបង្រៀនពុកម៉ែបងប្អូនអរគ្នារួចហើយបាទពុកម៉ែបងប្អូនចង់ទៅមើលពុកម៉ែបងប្អូនអាចចូលទៅក្នុង link description នៅខាងក្រោមវីដេអូដើម្បីមេរៀនមុនបាទចំពោះមេរៀននេះសុជាតិ Learning នឹងបង្ហាញអ្នកនរគ្នាអំពីការប្រើប្រាស់ record macro ថ្ងៃមុនខ្ញុំបានបង្រៀនអ្នកនរគ្នាអំពី macro security បាទហើយខ្ញុំសន្យាថានឹងបង្រៀនអ្នកនរគ្នាអំពី record macro បាទអញ្ចឹងថ្ងៃនេះខ្ញុំនឹងបង្ហាញអ្នកនរគ្នាអំពីការ record macro តែមុននឹងទៅមើលពុកម៉ែបងប្អូនដែលទើបតែចូល view ក្រោយៗបាទនៅវីដេអូរបស់ខ្ញុំបាទកុំភ្លេចជួយចុច subscribe នៅវីដេអូរបស់ខ្ញុំអ្នកមួយផងដើម្បីទទួលបានវីដេអូថ្មីៗបន្ថែមទៀតបាទបើសិនជាពុកម៉ែបងប្អូនចង់មើលវីដេអូផ្សេងៗទៀតដែលតាក់ទងទៅនឹង Basic Word Excel PowerPoint និងការប្រើប្រាស់ app ផ្សេងៗពុកម៉ែបងប្អូនក៏អាចចូលទៅក្នុង link description ឬក៏ពុកម៉ែបងប្អូនចង់មើលមេរៀនតាក់ទង Excel VBA មុនបាទតាំងពីដំបូងពុកម៉ែបងប្អូនក៏អាចចូលទៅក្នុង link description ផងដែរបាទអញ្ចឹងកុំចាំយូរតោះយើងនឹងទៅមើលអំពីការ record macro ទាំងអស់គ្នាបាទសួស្តីអ្នកនរគ្នាឥឡូវនេះយើងចូលមកដល់នៅក្នុង Excel យើងហើយបាទថ្ងៃនេះខ្ញុំនឹងបង្រៀនអ្នកនរគ្នាអំពីការ record macro បាទតើ record ដូចម្ដេចអញ្ចឹងថ្ងៃនេះខ្ញុំនឹងប្រាប់អ្នកនរគ្នាអំពីការ record បាទអំពី font ពណ៌ font និងទំហំ font បាទអញ្ចឹងតើ record មិនអញ្ចឹងដើម្បី record បានអ្នកនរគ្នាត្រូវចូលទៅកាន់ tab developer ហើយអ្នកនរគ្នានឹងឃើញប៊ីតុងមួយគេហៅថា record macro បាទ record macro ហ្នឹងគឺសម្រាប់ record សកម្មភាពយើងទាំងអស់នៅពេលដែលយើងធ្វើកាលណាយើង record ឥឡូវយើងអត់ទាន់ record ទេពុកម៉ែបងប្អូនបាទអញ្ចឹងខ្ញុំនឹងបង្ហាញអ្នកនរគ្នាថ្ងៃហ្នឹងអំពីការបដូរ font នេះហើយនឹងដាក់ពណ៌វាហើយនឹងធ្វើការភ្ជាប់វាជាមួយនឹងប៊ីតុងដែលមាន2យើងអាចយក shape មកគូរក៏បាននិងប្រើប៊ីតុងនៅក្នុង tab developer យើងតែម្ដងគឺកន្លែងនេះបាទអញ្ចឹងយើងមើលមួយសិនបាទអំពីការ record macros បាទអញ្ចឹងយើងទៅមើលការ record អញ្ចឹងដើម្បី record បាទគឺដើម្បី record ឲ្យអក្សរនេះគឺប្ដូរពណ៌ប្ដូរទំហំបាទហើយនឹងប្ដូរ font បាទអញ្ចឹងដើម្បី record ពុកម៉ែបងប្អូនដាក់ cursor កន្លែងណាក៏បានដែរពុកម៉ែបងប្អូនទៅចុចពាក្យថា record macro នៅក្នុង tab developer បាទពុកម៉ែបងប្អូនចុចមកបន្ទាប់ពីចុចមកវានឹង load បែបនេះឲ្យយើងដាក់ឈ្មោះពុកម៉ែបងប្អូនបាទដាក់ឈ្មោះនៃ macro ហ្នឹងដើម្បីឲ្យវា load ចូលទៅក្នុង macro នេះអញ្ចឹងកន្លែងហ្នឹងយើងត្រូវដាក់ឈ្មោះអញ្ចឹងខ្ញុំដាក់ឈ្មោះថា font បាទកន្លែងហ្នឹងពុកម៉ែបងប្អូនត្រូវចំណាំថាការដាក់ឈ្មោះគឺត្រូវមានអក្សរឬក៏លេខហើយការដកឃ្លាគឺទៅភ្ជាប់ដោយដាក់ hyphen អ្នកនរគ្នាបាទគឺយើងអាចសេដកឃ្លាបានទេហើយមួយទៀតអ្នកនរគ្នាក៏អាចប្រើប្រាស់ shortcut key បានកន្លែងនេះគឺអ្នកនរគ្នាអាចដាក់ shortcut key បានតែ shortcut key ហ្នឹងគឺដាក់យ៉ាងម៉េចកុំឲ្យជាប់ទៅនឹង shortcut key ដែលមាននៅក្នុង Excel យើងបាទកាលណាជាប់វាមានបញ្ហាអញ្ចឹងណាពុកម៉ែបងប្អូនបាទអញ្ចឹងដាក់ក៏បានអត់ក៏បានដែរកន្លែងហ្នឹងអានេះគឺជាឈ្មោះរបស់ macro នៅពេលដែលយើង record ហ្នឹងអញ្ចឹងខ្ញុំដាក់ថា font អញ្ចឹងទៅហើយកន្លែង shortcut នេះយើងចង់ដាក់ក៏បានដែរប៉ុន្តែបើដាក់ជៀសវាងជាន់នៅ shortcut ដែលមាននៅលើ computer របស់យើងតោះនេះកន្លែងហ្នឹងពុកម៉ែបងប្អូនបាទហើយកន្លែងនេះគឺនៅធម្មតាចំណែកកន្លែង description កន្លែង description គឺកន្លែងយើងសរសេររៀបរាប់អំពីmacro យើងថតហ្នឹងតែយើងថតអំពីអ្វីចឹងតែយើងរៀបរាប់អញ្ចឹងណាអញ្ចឹងខ្ញុំដាក់ថា font size អញ្ចឹងទៅបាទយើងចែកតែយើងដាក់ទេកន្លែងហ្នឹងតាមពិតអត់ដាក់ក៏បានដែរ font size font color អញ្ចឹងទៅបាទអញ្ចឹងខ្ញុំក៏ឧទាហរណ៍ទេតាមពិតអត់ដាក់ក៏បានដែរកន្លែងហ្នឹងប៉ុន្តែអានេះ description ហ្នឹងគឺចង់និយាយថារៀបរាប់អំពី macro យើងហ្នឹងតើ record macro យើងហ្នឹងគឺ record អំពីអ្វីយើងដឹងអញ្ចឹងណាពុកម៉ែបងប្អូនបាទឥឡូវខ្ញុំដាក់ប៉ុណ្ណឹងបាទអត់ដាក់ក៏បានដែរពុកម៉ែបងប្អូនបន្ទាប់មកយើងចុច OK បាទគោលបំណងនៃវីដេអូយើងគឺចង់បង្ហាញអ្នកគ្នាអំពីការ record ហ្នឹងឯងដោយប្ដូរ font ឲ្យធំប្ដូរពណ៌បាទអញ្ចឹងទៅអញ្ចឹងខ្ញុំដើម្បី record យើងត្រូវចុច record macro បាទបន្ទាប់ចុច record macro វានឹង load បែបនេះពុកម៉ែបងប្អូនត្រូវតែសរសេរឈ្មោះបាទឈ្មោះអាចដាក់លេខសុទ្ធទេហើយបើចង់ដកឃ្លាត្រូវប្រើ hyphen មកដកឃ្លាកើតណាយកមកភ្ជាប់ហើយបន្ទាប់មកយើងសេតាមនឹងមកកន្លែង shortcut នេះយើងដាក់ក៏បានអត់ក៏បានបើដាក់ក៏មកជាន់បាទចាំមកយើងចុច OK បន្ទាប់ពីចុច OK អ្នកនរគ្នាឃើញថានេះកន្លែងនេះវា load ថា
stop recording មានន័យថាឥឡូវហ្នឹងវាកំពុងតែ record សកម្មភាពរបស់យើងតែម្ដងអញ្ចឹងឥឡូវយើង record វាមកឥឡូវហ្នឹងវាជាប់ record ហើយអញ្ចឹងយើងចង់គោលបំណងនៃវីដេអូយើងគឺការប្រើប្រាស់ដោយ record ដោយប្រើ record macro ហ្នឹងហើយការ record ហ្នឹងគឺយើងចង់ឲ្យវាបដូរ font និងបដូរ color អញ្ចឹងយើង select វាទាំងអស់មកអ្នកនរគ្នាបន្ទាប់មកយើងចូលទៅកាន់ home យើងធ្វើការដូរ font វាធម្មតាមកអ្នកនរគ្នាយើងដាក់ Times New Roman បាទខ្ញុំវាយមកអ្នកនរគ្នាបាទអ្នកនរគ្នាវាយ Times New Roman បាទហើយដល់ font យើងទៅឡើងមកអ្នកនរគ្នាយើងទៅឡើងប្រមាណទីហោះទៅឡើង14ឬក៏15ចេះតែយើងចឹងទៅបាទដល់ខ្ញុំទៅឡើង14អញ្ចឹងបាទហើយបន្ទាប់មកគឺមួយទៀតនោះគឺពណ៌អ្នកនរគ្នាដាក់ពណ៌មកកន្លែងនេះគឺពណ៌អក្សរយើងចង់ដាក់ពណ៌អីបាទគឺដាក់ពណ៌ចឹងទៅឬក៏យើងដាក់ពណ៌ផ្សេងក៏បានដែរព្រោះឥឡូវវាកំពុងតែ record សកម្មភាពចុងក្រោយរបស់យើងដែលយើងកំពុងធ្វើឥឡូវខ្ញុំដាក់ពណ៌នេះទៅបាទឥឡូវ record ចប់ហើយមានន័យថាយើងចង់បង្ហាញអ្នកនរគ្នាអំពីការបដូរ font ហើយបន្ទាប់មកបដូរទំហំហើយបដូរពណ៌ទៀតអញ្ចឹងនៅពេលដែលយើងធ្វើប៉ុណ្ណឹងចប់ហើយ cursor យើងចង់ដាក់ឲ្យវាលោតណាក៏បានដែរបន្ទាប់មកយើងចូលទៅកាន់ tab developer ដើម្បី stop record ហ្នឹងបន្ទាប់មក record ហើយយើងចុច stop recording មកអ្នកនរគ្នាយើងចុចលើកន្លែងហ្នឹងមកពេលចុច stop recording កន្លែងហ្នឹងលោតទៅ record macro វិញហើយអ្នកនរគ្នាបាទអ្នកនរគ្នាចុចមកគឺបាត់តែចឹងអត់ប៉ុន្តែអ្នកនរគ្នាចាំថា macro return ហ្នឹងគឺលោតមកចូលក្នុង macro នេះឯងឃើញអត់ font អញ្ចឹងខ្ញុំផ្លុំឲ្យអ្នកនរគ្នាវីដេអូមុនហើយគឺ macro នោះមាន3គឺមាន record macro security និង macro ចំណែកmacro security នេះខ្ញុំបានរៀនអ្នកនរគ្នានៅវីដេអូមុនរួចហើយបាទហើយកន្លែងនេះគឺខ្ញុំបង្ហាញអ្នកនរគ្នាថ្ងៃហ្នឹងហើយនឹងនេះផងដែរអញ្ចឹងអានេះគឺសម្រាប់ stock macro ហ្នឹងគឺសម្រាប់ stock record macro នឹងឯងបាទអញ្ចឹងឥឡូវយើងធ្វើរួចហើយបាទអញ្ចឹងដើម្បីភ្ជាប់ជាមួយ macro ឲ្យវាដំណើរការគឺសកម្មភាព macro យើងបានកំណត់មួយទុកហើយគឺយើងសេឈ្មោះមិញគឺ font នឹងឯងដែលយើង record ទុកហ្នឹងឥឡូវយើងធ្វើការភ្ជាប់ដោយជាមួយបេតុងយើងការភ្ជាប់បេតុងដូចខ្ញុំនិយាយមុនអញ្ចឹងយើងមាន2បាទអ្នកនរគ្នាអាចចូលទៅកាន់ insert យក save យកមកគូសក៏បានបាទអ្នកគ្នាយក save មួយណាយកមកគូសក៏បានបាទអ្នកគ្នាធ្វើបេតុងបាទអ្នកគ្នាចុចចឹងហើយអ្នកគ្នាអាចdesign វាទៅជារូបរាង 3D អីចឹងទៅសាច់ចិត្តយើងអញ្ចឹងពុកម៉ែបងប្អូនកន្លែងហ្នឹងគឺការធ្វើបេតុងឥឡូវខ្ញុំ design បែបនេះគឺបេតុងមួយហើយមួយទៀតអ្នកគ្នាអាចយកបេតុងមួយទៀតបានដោយចូលក្នុង developer ហើយយកពាក្យ insert ហើយយកបេតុងនេះយកមកគូសនេះបេតុងអ្នកគ្នាយកបេតុងនឹងយកមកគូសមកបាទតោះមកវាលោតបែបនេះអ្នកគ្នាចុចខ្វែងចោលបាទកន្លែងហ្នឹងអ្នកគ្នាអាចបដូរឈ្មោះបានអ្នកគ្នាឃើញអត់អាចបដូរឈ្មោះបានសេទៅឆែកពុកម៉ែបងប្អូនបាទយើងសេឈ្មោះចំណាំអញ្ចឹងទៅយើងដាក់ថា change font change color អីចឹងទៅឆែកតែយើងទេកន្លែងហ្នឹងចំណែកនេះក៏យើងដាក់ឈ្មោះបានដែរអញ្ចឹងបេតុងយើងគឺមាន2នៅក្នុងការបដូរ font ដែលយើង record មិញហ្នឹងអញ្ចឹងឥឡូវបេតុងយើងមួយគឺប្រើ save បេតុងមួយទៀតគឺប្រើបេតុងនៅក្នុង tab developer តែម្ដងអញ្ចឹងយើងប្រើ2ហ្នឹងមួយណាប្រើបានទាំងពីរតែម្ដងមួយណាក៏បានដែរពុកម៉ែបងប្អូនជួយចិត្តមួយណាប្រើមួយហ្នឹងទៅបាទឥឡូវយើងធ្វើការបដូរfont យើងសិននេះអានេះយើងបដូរវាមកធម្មតាវិញសិនបាទយើងចុចដូរវាវិញមកបាទឥឡូវវាទៅជាធម្មតាអញ្ចឹងឥឡូវយើងភ្ជាប់ macro យើងសិនអ្នកនរគ្នាបាទឥឡូវដើម្បីភ្ជាប់ឲ្យវា load ទៅជា font ពណ៌ហើយនឹងទំហំដែលយើងបាន record មុនហ្នឹងអញ្ចឹងយើងត្រូវចុចលើហ្នឹងហើយយើងយកមកស្ដាំបាទហើយបន្ទាប់មកយកពាក្យថា assign macro នេះអ្នកនរគ្នាបាទមួយដល់ទៀតអ្នកគ្នាចុចមកស្ដាំនៅលើបេតុងហ្នឹងបន្ទាប់មកពុកម៉ែបងប្អូនអរគ្នាមក scroll មកក្រោមមកពាក្យថា assign macro assign macro ពុកម៉ែបងប្អូនចុចលើ assign macro ហ្នឹងមកបាទតើវាចុច assign macro ហើយពុកម៉ែបងប្អូនទៅរើសឈ្មោះមានន័យថាឈ្មោះ macro ដែលយើងបាន record មិញនឹងឯងបាទអញ្ចឹងយើង record មុនហ្នឹងនោះគឺយើងបានដាក់ឈ្មោះថា font មែនអត់អ្នកនរគ្នាតើនេះកន្លែងហ្នឹងអញ្ចឹងពុកម៉ែបងប្អូនចុចលើ font បន្ទាប់មកពុកម៉ែបងប្អូនចុចពាក្យថា OK អញ្ចឹងមានន័យថាបេតុងមួយនេះគឺវាបាន assign ទៅលើ macro ដែលយើងបាន record នៅក្នុងនេះរួចហើយមានន័យថា font ហ្នឹងគឺយើងបាន record សកម្មភាពមិញគឺធ្វើការបដូរពណ៌ដូរទំហំអក្សរមួយជួរនេះឯងគឺអក្សរជាមួយនឹង Suchet Learning នេះឯងអញ្ចឹងតើចុចមើលវាដំណើរការអត់អ្នកគ្នាអាចចុចលើបេតុងនឹងមើលតើវាអាចដំណើរការនៅសកម្មភាពដែលយើងបាន record នឹងមិញអត់អញ្ចឹងយើងចុចមកអូខេអ្នកគ្នាឃើញអត់ថាវាបាន record ហើយ
អញ្ចឹងនេះគឺជាការបង្កើតបេតុងនៃការ record macro របស់យើងដើម្បីយកវាទៅបញ្ចូលគ្នាមួយសកម្មភាពផ្សេងៗនៅក្នុងកិច្ចការយើងអាចប្រើប្រាស់វាបានយើងអាចប្រើវាមួយៗបានអ្នកគ្នាវាអត់មានជាប្រយោជន៍អីសោះនៅពេលដែលប្រើមួយៗតែអ្នកគ្នារៀនទៅមុខទីទៀតយើងយកវាទៅលាយបញ្ចូលគ្នាជាមួយនឹងការងាររបស់យើងនោះវាអាចធ្វើការងារបានលឿនហើយរហ័សអ្នកគ្នាបាទអញ្ចឹងនេះគឺជាការភ្ជាប់រវាង macro របស់យើងមួយគឺការប្រើជាមួយនឹង set ឥឡូវយើងភ្ជាប់ជាមួយបេតុងម្ដងតើដើម្បីភ្ជាប់ជាមួយបេតុងហ្នឹងឲ្យវា load ដូចមិញហ្នឹងតើធ្វើដូចម្ដេចឥឡូវខ្ញុំឆេញវាទៀតទៅជាធម្មតាវិញសិនអ្នកនរគ្នាបាទខ្ញុំបដូរវាទៅជាធម្មតាវិញបាទអញ្ចឹងមួយនេះយើងបានភ្ជាប់រួចហើយបាទនេះshape នេះខ្ញុំបានភ្ជាប់ macro ដែលយើងបាន record រួចហើយកាលណាចុចវា load ទៅតែម្ដងចំពោះបេតុងយើងចាប់ដើមភ្ជាប់វាដែរអញ្ចឹងដើម្បីភ្ជាប់អ្នកគ្នាចុច mouse ស្ដាំតមកអ្នកគ្នាឃើញពាក្យថា assign macro ដូចគ្នាអ្នកគ្នាចុច assign macro បន្ទាប់មកវានឹងឲ្យយើងរើសឈ្មោះដូចគ្នាអញ្ចឹងយើងចុចលើឈ្មោះដែលយើងត្រូវការដាក់ហ្នឹងមានន័យថាឲ្យបេតុងហ្នឹងចុចចូលវា load ទៅតាមសកម្មភាពដែលយើង record មុននឹងឯងបើមិនសិនជាមានច្រើនវា load ច្រើននៅហ្នឹងប៉ុន្តែយើងជ្រើសរើសយើងចង់ឲ្យបេតុងហ្នឹង load ទៅណាចឹងនិយាយចឹងណាបងប្អូនដូចយើងចង់ load ទៅផ្ទាំងស៊ីតផ្សេងបាទទៅតិចទៀតបាទយើងនឹងយល់ហើយបាទឥឡូវខ្ញុំចុចលើហ្នឹងតង់ចុច OK បាទអញ្ចឹងមានន័យថាបេតុងនេះបេតុងមួយនេះគឺយើង assign រួចហើយជាមួយនឹងការ record macro របស់យើងនេះដែលយើង record មុននោះឯងអញ្ចឹងនៅពេលដែលយើងចុចដំណើរការវានឹង load ដូចអា save នេះដូចគ្នាពេលយើង assign ហើយអញ្ចឹងមានន័យថាយើងបញ្ជាវាបាទឥឡូវយើងបញ្ជាវាឲ្យ Suggest Learning នេះឈ្មោះរបស់ខ្ញុំនេះឲ្យវាដូរទៅជាទំហំធំបដូរពណ៌បាទហើយនឹងបដូរ font អក្សរហ្នឹងអញ្ចឹងយើងចុចលើប៊ូតុងតើវាដើរអត់ឃើញអត់អញ្ចឹងវាដើរឃើញបានលឿនទេបាទនេះហើយគឺជាការ record macro បាទគឺការ record macro ដើម្បីធ្វើការងាររបស់យើងលឿនជាងមុនបាទអញ្ចឹងវាមាន2អ្នកនរគ្នាក្នុងការធ្វើហ្នឹងបាទអញ្ចឹងខ្ញុំដូរវាទៀតអញ្ចឹងយើងចង់ចុចមួយណាក៏វាដើរដែរអញ្ចឹងមានន័យថាការ record របស់យើងអាចប្រើបេតុងបាន2ដោយអាចយកបេតុងពី developer ពី insert នេះនិងមួយទៀតយើងយកពី save នៅក្នុងយើងធម្មតាគណិតថា save នៅក្នុង insert យើងនេះចំណេះយកមកដាក់មកហើយតបមកយើងធ្វើការ assign ជាមួយនឹង macro ដែលយើងបាន record មុននោះអញ្ចឹងនៅពេលដែលចុចទៅវានឹងដំណើរការតែម្ដងធ្វើកិច្ចការរបស់យើងលឿនឃើញអត់បងប្អូនអញ្ចឹងនេះខ្ញុំបង្ហាញអ្នកនេះរួចហើយអំពីការប្រើប្រាស់ record macro ការ record macro គឺជាការ record អញ្ចឹងឯងគឺជាការ record នៅសកម្មភាពយើងមួយទុកហើយតមកយើងធ្វើការបង្កើតបេតុងដើម្បីភ្ជាប់ macro នោះដើម្បីធ្វើសកម្មភាពយើងនោះលឿនអញ្ចឹងណាបងប្អូនឃើញអត់ឃើញលឿនទេចុចមកលូតផ្លឹបមកទាំងអស់តែម្ដងបាទអញ្ចឹងវីដេអូខ្ញុំSuggest Learning ថ្ងៃនេះគឺបង្ហាញអ្នកគ្នាតែប៉ុណ្ណឹងអំពីការ record macro បាទខ្ញុំសង្ឃឹមថាវីដេអូនេះនឹងមានប្រយោជន៍សម្រាប់អ្នកទាំងអស់គ្នាហើយសង្ឃឹមថាជួបអ្នកទាំងអស់គ្នានៅវីដេអូក្រោយបាទសូមអរគុណសូមជម្រាបលា